បងប្អូនប្រជាពលរដ្ឋរស់នៅក្នុងខេត្តក្រចេះបានធ្វើការរិះគន់នាយផ្នែករដ្ឋបាលប្រជាឆ្លងនិងកម្លាំងកងរាជវុធហាត់លើផ្ទៃប្រទេសដែលបើកចំហឲ្យមានការដឹកជញ្ជូនឈើអនាធិបតេយ្យនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគេនៅពុំទាន់បានឃើញលោកអ៊ុយស្រីនាយផ្នែករដ្ឋបាលប្រជាឆ្លងនិងកម្លាំងកងរាជអាវុធហាត់លើផ្ទៃប្រទេសដែលបានចុះមកប្រចាំការចាប់បង្ក្រាបបទល្មើសព្រៃឈើរបស់ក្រុមឈ្មួញដែលកំពុងតែធ្វើចរាចរណ៍ដឹកជញ្ជូនចេញពីក្នុងទឹកដីខេត្តកោះចេះឆ្លងកាត់តាមស្រុកស្នួលឆ្ពោះទៅកាន់ស្រុកមេមត់ខេត្តត្បូងឃ្មុំយកទ្រព្យឲ្យលោកវែងឈៀននាយរងប៉ុស្តិ៍នគរបាលការពារព្រំដែនគោកកោះថ្មចំណុះឲ្យស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំរបស់ថៅកែឈើស្រីជើងខ្លាំងដល់3ឈ្មោះម្នាក់ដែលត្រូវបានប្រជាពលរដ្ឋជាទូទៅស្គាល់ថាឈ្មោះចៃហៀងនិងក្រុមឈ្មួញផ្សេងផ្សេងទៀតដែលពួកគេបានកំពុងតែសម្រុកធ្វើសកម្មភាពដឹកជញ្ជូនផលអនុផលព្រៃឈើប្រណិតដោយខុសច្បាប់តាមម៉ូតូនិងរថយន្តគ្រប់ធុនយ៉ាងអនាធិបតេយ្យក្នុងមួយយប់ទល់ភ្លឺចេញពីតាមបណ្ដាស្រុកមួយចំនួននៅក្នុងខេត្តកោះចេះដូចជាស្រុកព្រែកប្រសពស្រុកសំបូរស្រុកចិត្តបរិយនិងក្រុងកោះចេះឆ្ពោះទៅកាន់ស្រុកស្នួលដើម្បីយកផលអនុផលព្រៃឈើទាំងនោះទៅឲ្យមេឈ្មួញផ្សេងផ្សេងទៀតដែលពួកគេបានកំពុងតែឈរចាំប្រមូលទិញឈើពីពួកគេទាំងនោះនៅលើទឹកដីនៃស្រុកស្នួលដែលមានព្រំប្រទល់ជាប់ទៅនឹងប្រទេសវៀតណាមជារៀងរាល់ថ្ងៃនេះទៅតាមច្បាប់ស្ដីអំពីព្រៃឈើដែលថ្នាក់លើនិងប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានដាក់មកឲ្យពួកគេអនុវត្តនៅឡើយនោះទេប្រជាពលរដ្ឋនៅក្នុងខេត្តក៏ចេះជាច្រើនបាននាំគ្នាលើកឡើងដដែលជាដដែលថាពួកគាត់តែងតែបានសង្កេតឃើញកម្លាំងសមត្ថកិច្ចមួយក្បាប់តូចទៀតចំណុះឲ្យស្នងការដ្ឋាននគរបាលខេត្តក៏ចេះបានដាក់ពង្រាយកម្លាំងតាមគោលដៅគ្រប់ច្រកល្ហកទាំងអស់ដើម្បីដាក់កងត្រូលជួយជុះចាំរាប់ក្បាលរថយន្តដឹកឈើឬក៏ម៉ូតូដឹកឈើរបស់ក្រុមឈ្មួញទាំងនោះទៅតាមតែអំពើចិត្តរបស់ពួកគេដោយជ្រកក្រោមខ្លាក់ត្រួតពិនិត្យអាវុធជាផ្ទុះខែមទៀតនោះផងជំវិញនៃការលើកឡើងដូចខាងលើនេះទូរទស្សន៍អប្សរាក៏បានទូរស័ព្ទទៅសុំការបំភ្លឺពីលោកអ៊ុយស្រីនាយផ្នែករដ្ឋបាលព្រៃឈើឆ្លងរូបនោះកាលពីយប់ថ្ងៃទី5ខែធ្នូ2017នោះដែរក៏ប៉ុន្តែគាត់បានឆ្លើយតបមកវិញថាគាត់ពុំបានដឹងនោះទេពីព្រោះគាត់ទើបតែត្រឡប់មកពីធ្វើបន្សពសាច់ញាតិរបស់គាត់នៅឯស្រុកហើយចំណែកឯកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលបានចុះមកចាប់បង្ក្រាបបទល្មើសព្រៃឈើនៅលើទឹកដីនៃខេត្តក្រចេះសប្តាហ៍នេះនោះវិញទូរទស្សន៍អប្សរាប្រចាំខេត្តក្រចេះនៅពុំទាន់បានសុំការបំភ្លឺជំវិញនៃការលើកឡើងខាងលើទៅតាមចំណងរបស់បងប្អូនប្រជាពលរដ្ឋបាននៅឡើយនោះទេពីព្រោះនៅពុំទាន់បានធ្វើការស្រាវជ្រាវនិងរាវរកលេខទូរស័ព្ទបាននៅឡើយ